ខ្ញុំកណាត់ថ្មភាពលើកយកបជាដកមួយឈ្មោះកបោតកជាដកនៅក្នុងអត្ថកថាជាដករឿងហ្នឹងគឺរឿងនិយាយពីព្រៀបជាមួយនឹងក្អែកព្រៀបហ្នឹងវានៅនឹងសបុកមួយនៅក្បែរនៅនឹងសម្យាផ្ទះលោកសិទ្ធីហ្នឹងលោកសិទ្ធីហ្នឹងដាក់សំបុកឲ្យព្រៀបនឹងនៅថ្ងៃមួយអាក្អែកហ្នឹងវាហើរមកវាឃើញចំណីសាច់នៅក្នុងចក្រានលោកសិទ្ធីនឹងច្រើនវាប្រើល្បិចវាគិតថាអញតលនៅក្បែរព្រៀបនឹងបានស៊ីសាច់របស់លោកសិទ្ធីនឹងចំណីនឹងក៏ធ្វើជាស្និទ្ធស្នាលជាមួយនឹងព្រៀបនឹងថាហើទៅតាមព្រៀបព្រៀបសួរថាណែក្អែកអញមកធ្វើអីក្អែកនឹងថាខ្ញុំស្រឡាញ់បងទាំងពីរណាបងប្រុសបងស្រីនឹងខ្ញុំចង់នៅបំរើហើយខ្ញុំដើររស់ស៊ីជាមួយដែរប្រៀបថ្នាក់អ្នកឯងខុសពីខ្ញុំចំណីអ្នកឯងហើយចំណីសัตว์អីចឹងទៅខ្ញុំអត់បរិភោគដូចអ្នកឯងទេកុំដើរជាមួយខ្ញុំថាអត់ទេខ្ញុំស្រឡាញ់បងទាំងពីរខ្ញុំសុំនៅក្បែរដែរហើយប្រៀបនឹងថាបើនៅជាមួយខ្ញុំប្រយ័ត្នប្រយែងណាកុំទៅលួចសាច់លួចអីបោះសិទ្ធីប្រយ័ត្នលោកសិទ្ធីវាយរោរឿងតែអត់ទេខ្ញុំនៅជាមួយលោកបងទាំងពីរហើយដើររកចំណីខ្ញុំមកវិញជាមួយបងដែរអញ្ចឹងវាហើទៅក្អែកនោះវាទៅចឹកតកូវចឹកអិចគូអីរត់តកូវស៊ីអញ្ចឹងទៅហើយសេកនោះដើររកចំណីអីត្រឡប់មកវិញពី3ថ្ងៃក្រោយមកមានគេយកត្រីសាច់យកមកជូនលោកសិទ្ធីចុងភៅនឹងរៀបចំហាលរៀបចំចំអិនក្អែកនឹងគិតថាដល់ពេលអញឯតានេះអញចង់ស៊ីសាច់នឹងយូរហើយស្អាប់ប្រលឹមឡើងធ្វើពុតឈឺឈឺពោះប្រៀបសួរថាណែមិនមិនព្រមទៅរកចំណីទេក្អែកថាបងអើយខ្ញុំថ្ងៃហ្នឹងឈឺពោះប្រៀបថាណែតាំងពីណាពីណីមកមិនដែលក្អែកណាចេះឈឺពោះទេអាក្អែកនឹងវាស៊ីកលួងវាស៊ីកក្រិចណាស់វាមិនដែលឈឺពោះអីទេណែឯងប្រហែលជាចង់ស៊ីសាច់របស់លោកសិទ្ធីហ្នឹងហើយសាច់ត្រីសាច់អីហ្នឹងថាអត់ទេខ្ញុំទៅមិនរួចមែនតែណែប្រយ័ត្នប្រយែងណាខ្ញុំគ្រាន់តែផ្ដាំឲ្យហើយកុំទៅរកយកអីរបស់សិទ្ធីហ្នឹងមកហូបណាក៏ហៅទៅបាត់ទៅចុងភៅនោះជៀនឡើងឈ្ងុយហើយយកលើកអាត្រីលើកសាច់ហ្នឹងមកដាក់នៅលើចានឲ្យវាត្រជាក់អាក្អែកនោះថាអូដល់ពេលអញហ៎អញដើរស៊ីអីមិនដែលដូចឃើញឆ្ងាញ់ដោយអាត្រីដោយអាសាច់ម្ដងហ្នឹងហោះវឹងចូលទៅក្នុងចក្រានបាយហើយលោតក្រឹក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 ទៅចុងភៅត្រឡប់មកពីក្រៅវិញចូលទៅឃើញក្អែកក៏បិទទ្វារបិទប្រអួចចាប់ក្អែកហ្នឹងដកស្លាបប្រឡាក់អំបិលហើយដាក់ធម្មទេសអីចឹងទៅឲ្យវាក្តៅក្រហាយខ្លួនហ្នឹងហើយយកទៅបោះក្នុងសំបុកក្អែកហ្នឹងវិញទៅលោកសិទ្ធីហ្នឹងដាក់សំបុកមួយទៀតឲ្យក្អែកហ្នឹងនៅដោយសារក្អែកហ្នឹងហើរមកជាមួយនឹងព្រៀបហ្នឹងពេលព្រៀបហ្នឹងហើរមកពីបរិភោគចំណីឃើញក៏ដាក់ដឹងថាអូអ្នកឯងប្រ
កាសជាលួចសាច់ត្រីរបស់លោកសិទ្ធិសីហើយបានជាគេវាយគេដកស្លាប់អញ្ចឹងអ្នកឯងធ្វើបាបកម្មហើយបានជាវិនាសដកខ្លួនអញ្ចឹងក៏លោកគិតថាអញនៅទៅនេះទៀតមិនបានទេត្រូវធ្វើដំណើរទៅកន្លែងផ្សេងវិញរឿងហ្នឹងក៏ចប់ប៉ុណ្ណឹងក្អែកនឹងស្លាប់ទៅអ្នកបំរើក៏យកទៅបោះធុងសម្រាមទៅរឿងហ្នឹងក៏ចប់ប៉ុណ្ណឹងគាត់តែប្រមូលសេចក្តីមកវិញថាការសែបគប់ជាមួយបុគ្គលពាលហ្នឹងវាអាចអន្តរាយដល់ខ្លួនព្រៀបហ្នឹងវាត្រូវនៅបានសុកហ្នឹងប៉ុន្តែថាក្អែកហ្នឹងមកនៅក្បែរវាអន្តរាយដល់ខ្លួនអាហ្នឹងចំណុចទី1ចំណុចទី2ក្អែកហ្នឹងវាមានពុតត្បុតច្រើនហើយពុតត្បុតច្រើនហ្នឹងរស់នៅជាមួយគេមិនបានសុកយូរអង្វែងទេដូចជាអ្នកដែលទៅធ្វើការងារឲ្យក្រុមហ៊ុនស្ថាប័នអីចឹងចាក់ចូចអេចអូចរើរឿងរើរាវគេហ្នឹងដំបូងអាចមេស្រឡាញ់យូរយូរទៅដុតផ្ទះគេយូរយូរវារៀលឆេះផ្ទះខ្លួនឯងវិញហើយអញ្ចឹងនៅកន្លែងណាត្រូវសាងមិត្តជាជាងសាងសត្រូវកុំចំណែនកុំឈ្នាននេះហើយកុំចង់បានមុខមាត់តឯងអាក្អែកហ្នឹងវាយកមុខយកមាត់ចង់បានលូបលន់តឯងមិនគិតសក់ទុករបស់ព្រៀបគេអ្នកនៅយូរហើយទេប៉ិនចុងក្រោយត្រូវវិនិច្ឆ័យអន្តរាយខ្លួនឯងវិញហ្នឹងជាមេរៀនមួយថាយើងទាំងអស់គ្នាសែបគប់រោមនុស្សណាដែលឲ្យយើងចម្រុងចម្រើនហើយមនុស្សដែលមានពុតត្បុតមនុស្សដែលមានចរិតមារយាទមិនល្អហ្នឹងរស់នៅជាមួយគេមិនបានសុខគេចុងក្រោយត្រូវវិនិច្ឆ័យអន្តរាយគេដេញចេញពីក្រុមហ៊ុនឬថាគាត់ត្រូវធ្វើអំពើអីអាក្រក់ទៅគេចាប់ដាក់គុកចាក់ច្រវាក់ទៀតផងឬក៏រហូតដល់ស្លាប់ខ្លួនទៀតផងអរគុណច្រើន